Oh. Let them wall in. Oh. Ricorre. Lo đi đây. Chết bù. Chết bù. Nó có xoay. Thử lên một chù đâu. Thực mà thực tâm này. Thực, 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 thực. Lấy dưới tâm bắt đầu rồi. Lấy bắt lại.
134กูไก่พื้นชิคกี้พายก็ได้เองเลยโอ้ไปเอาหมูเดียวไอ้กูจับกูเปรียบអាយឆ្នាំហើយបាទជិះស្គាល់នេះលើចុះសិនដើរទៅណាអឺជិះលើចុះទៅនេះហើយលើចុះសិនណាដើរក៏ភ្លឺក្រោមមិនសិនអត់មានប្រឡាយសោះប្រឡាយឈ្មោះនេះហឺមានតែគូដែរយកមកណាសោះសោះបាត់ទៅអត់រឹងទៅស្បៃមកនេះស្បៃមកអីមិនស៊ីទៅត្រូវនេះតែនឹងវល់ហើយហ្នឹងមកចឹងពីណាស៊ីសាប់ហ៎អរហេនអាយបាទមកអីសេះសូគตื่นตื่นเออตื่นตื่นมา
ឃើញទីទៅផំមិនឃើញទៅអាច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 គាត់គួរគាត់ឃើញទៀតដល់ជុំគាត់ទៅអាចផ្លែមកអាចមកយងវិញមើលតែគាត់អាចអាចស៊ីអាចវាវាហ៎ខ្ញុំគួរដល់គាត់បាញ់ហ៎បាញ់នេះហើយថាអញគឺឃើញអាចអាចអឺអាប់ស្បាប់ស្បាប់ឡាអីចាប់អីនេះ